អយុធដំហ៊ុនមុនីអញ្ជើញប្រកាសក្រមការងារសសរយុគកក្នុងវិស័យមហាផ្ទៃនិងបានណែនាំឲ្យបន្តស្마រិតីយុវជនដើម្បីបបះហេតចិត្តមិត្តភូមិថាំខាំនាំពរចិត្តស្រស់ស្អាតឲ្យជូតបានយូ ក្រុមការងារសហគមន៍សហព័ន្ធយុវជនកម្ពុជាក្នុងវិស័យមហាផ្ទៃត្រូវបានប្រារព្ធពិធីប្រកាសទទួលស្គាល់ជាផ្លូវការនៅទីស្តីការក្រសួងមហាផ្ទៃក្រោមអធិបតីភាពរបស់គំងខ្ពស់អាយ៉ដមហ៊ុនម៉ាណីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាដោយមានការអញ្ជើញចូលរួម ពីអាយដំអភិសន្តិមនិត្តសសខាអនុប្រធានសហភាពសហព័ន្ធយុវជនកម្ពុជានិងជាប្រធានកិត្តិយសក្រុមកាយនីសសរយ ுக កក្នុងវិស័យមហាផ្ទៃនឹងលោកជំទាវនិងអាយដំទាស័យហាអនុប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាព្រមទាំងថ្នាក់ដឹកនាំជាន់ខ្ពស់នៃกระทรวงមហាផ្ទៃថ្នាក់ដឹកនាំជាន់ខ្ពស់សសរយ ுக កនិងសមាជិកសមាជិកាក្រុមកាយនីសសរយ ுக កក្នុងវិស័យមហាផ្ទៃប្រមាណ300នាក់អាយុដំនុតសាវណ្ណា អតីតប្រធានក្រុមការងារសសរយុគរក្នុងវិស័យមហាផ្ទៃបានធ្វើរបៃការដឲរំលឹកអំពីសមិទ្ធផលសំខាន់សំខាន់ដែលសសរយុគរក្នុងវិស័យមហាផ្ទៃសម្រាប់បានរយៈពេលពេញជាង11ឆ្នាំកន្លងមកទាំងការងារពាក់ព័ន្ធនឹងសមត្ថកិច្ចរបស់ក្រសួងមហាផ្ទៃការងារពាក់ព័ន្ធនឹងព្រឹត្តិការណ៍សំខាន់សំខាន់របស់ជាតិដែលរៀបចំដោយរដ្ឋអភិបាលការងារសង្គមសិក្ខាវប្បធម៌សាសនានិងកល្យាណដែលរៀបចំដោយសហភាពសហព័ន្ធយុវជនកម្ពុជា ពិសេសថ្មីថ្មីកំណត់ទៅនេះបានចូលរួមចំណាយយ៉ាងសកម្មក្នុងកម្មវិធីប្រយុទ្ធប្រឆាំងជំងឺ COVID-19 ព្រឹត្តិការណ៍ SIGEM និង ASEAN PARAGAIN និងព្រឹត្តិការអង្គការសង្គ្រាមក៏ដូចជាការគ្រប់គ្រងនៅលោកកម្ពុជាលទ្ធិប្រជាធិបតេយ្យសេរីពហុបកជាពិសេសការគ្រប់គ្រងនិងចូលរួមក្នុងដំណើរការបោះឆ្នោតជាបន្តបន្ទាប់គូក៏សមកលថាយងតាមសេចក្តីសម្រាប់ ចោហត្ថលិខាដោយអាយដាមហ៊ុនម៉ាណីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាកាលពីថ្ងៃទី5ខែមីនាឆ្នាំ2024នឹងត្រូវបានប្រកាសអានក្នុងពិធីនេះឱកាសនោះដោយអាយដាមនួនផរ៉ាត់សមាជិកអាចិន្ត្រៃយ៍សសយកសហភាពសហព័ន្ធយុវជនកម្ពុជាក្នុងវិស័យមហាផ្ទៃមានអាយដាមអភិសនតិបណ្ឌិតសសខាជាប្រធានគតិយុអាយដាមខៀវផរ៉ាត់ជាប្រធានអមដោយអនុប្រធានចំនួន6រូប ក្នុងនោះអាយ៉ាដំមុតសាវណ្ណាទទួលបន្ទុកជាអនុប្រធានអាចិនត្រ័យដោយមានសមាជិកសរុបចំនួន90រូបអាយ៉ាដំខៀវភិរិតប្រធានសសយគកក្នុងវិស័យមហាផ្ទៃបានថ្លែងបដិញ្ញាចិត្តខិតខំដឹកនាំសសយគកក្នុងវិស័យមហាផ្ទៃឲ្យទទួលបានជោគជ័យធានាគ្រប់អនុវត្តតាមលក្ខន្តិកៈសសយគកបន្តគ្រប់និងថែរក្សាស្មារតីពីធนูឆ័កការជាមួយសសយគកគ្រប់លំដាប់ថ្នាក់ដើម្បីធ្វើសកម្មភាពគ្រប់គ្រងរដ្ឋរដ្ឋាភិបាលឲ្យសម្រេចបានសមិទ្ធផលថ្មីថ្មីបន្ថែមទៀត ជួនជីតនឹងប្រជាជនជាពិសេសសម្រាប់បាននៅយុទ្ធសាសបัญជកោនដំណាក់កាលទី1ជំរុញការផ្សព្វផ្សាយដល់សមាជិកសមាជិកាអំពីប َيْ សកកម្មនិងបបផហេតរបស់សសសយគបន្តជួបរួមផ្សព្វផ្សាយគោលយោបាយភុំឃុំសង្កាត់មានសវត្ថិភាពតាមមូលដ្ឋានពង្រឹងសាមគ្គីភាពតាមដែនវិដំឡៃការងារដើម្បីដោះស្រាយបញ្ហាផ្សេងៗប្រកបដោយប្រសិទ្ធភាពនិងប្រសិទ្ធផលជាដើមអញ្ជើញមានប្រសាសន័សម្ដែងក្នុងឱកាសនេះ អាយ៉ាត់ដំហ៊ុនម៉ាណីប្រធានសភ័ក្ដិសហព័ន្ធយុវជនកម្ពុជាបានបង្ហាញក្តីសង្ឃឹមជឿជាក់ថាសសវយគក្នុងវិស័យមហាផ្ទៃក្រោមការដឹកនាំរបស់អាយ៉ាត់ដំខាវភិរិតនិងសម្រេចបានលទ្ធផលកាងារលិចធ្លោថ្មីថ្មីបន្ថែមទៀតជាមួយគ្នានេះអាយ៉ាត់ដំប្រធានក៏ថ្លែងអំណរគុណថ្នាក់ដឹកនាំនិងសមាជិកក្រមកាងារសសវយគក្នុងវិស័យមហាផ្ទៃទាំងអស់ដែលក្នុងពេលកន្លងទៅក្រោមការដឹកនាំរបស់អាយ៉ាត់ដំនុតសាវណ្ណា បានខិតខំបំពេញភារកិច្ចចូលរួមចំណែកយ៉ាងសកម្មក្នុងគ្រូសាស្ត្រសសយកដើម្បីសម្เร็จបបផហេតជូនយុវជនជូនចិត្តនិងប្រជាជនកម្ពុជា ឯឧត្តមគុមានីបានមានប្រសាសន៍ធៀបថាសសយគក្នុងវិស័យមហាផ្ទៃពិតជាបានចូលរួមយ៉ាងសកម្មក្នុងបេសកកម្មកំណងមករបស់សសយគនិងក៏បានបង្ហាញការដឹងគុណចំពោះការគ្រប់គ្រងរបស់សម្តេចក rilas ហមសុខេងអតីតអបនិយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីกระทรวงហាផ្ទៃនិងជាសមាជិកឧត្តមប្រឹក្សាផ្ទាល់5ហក្សតព្រមទាំងឆ្លាក់ដឹកនាំกระทรวงហាផ្ទៃដែលក្នុងរយៈការកន្លងមកបានផ្ដល់ការគ្រប់គ្រងពេញទំហឹងដល់សសយគក្នុងវិស័យមហាផ្ទៃ មីវិតិកាអតពតីនោះដែរអាយ៉ាដំខុនម៉ានីក៏បានរំលឹកអំពីកម្ពុជាវីរភាពមីដឹកនាំចំនួនមុនជាពិសេសសម្តេចអគ្គមហាធិវៈពុទ្ធិសាស្ត្រជីសិមសម្តេចអគ្គមហាបុញាចក្រហេងសំរិននិងសម្តេចអគ្គមហាសេនាបតីតូចខុនសែនរួមទាំងវរជនផ្សេងទៀតដែលបានលះបង់ដ៏មោះហិមាដើម្បីសម្រេចបកប្ររំដោះជាតិនិងប្រជាជនចេញពីរបបប្រល័យពូជសាសន៍ ឯកឧត្តមសង្កត់ធួនព្រះស្មារតីនៃវិរៈភាពដែលគួរគាត់សង្កត់បំផត់របស់មេដឹកនាំចំនួនមុនគឺការប្រមូលផ្ដុំគ្នានៃភៀកគីអ្នកតស៊ូខ្មែរទាំង5ក្រុមដែលសុទ្ធតែអាចមានទស្សនៈផ្សេងផ្សេងគ្នា ក៏ប៉ុន្តែសុទ្ធតែមានបបផហេតរួមដូចគ្នាគឺតស៊ូរំដោះប្រជាជនស្ដារនិងអភិវឌ្ឍប្រទេសជាតិអាយុដមខុនមលីបានរំលឹកទៀតថាក្នុងនាមជាកម្មាភិបាលចွန်ខ្ពស់ក្មៃជាងគីសម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែនត្រូវបានចាត់តាំងជាប្រធានទី1នៃសមាគមយុវជនកម្ពុជាដែលក្រោយមកត្រូវបានប្តូរឈ្មោះជាសហភាពសកម្មភាពសហព័ន្ធយុវជនកម្ពុជាដើម្បីដឹកនាំចលនាយុវជនរួមចំណែកសម្រាប់បបផហេតស្ដារនិងអភិវឌ្ឍជាតិធ្វើឲ្យក្នុងរយៈពេលជាង40ឆ្នាំមកនេះ សសសយគកកាន់តែមានការរីកចម្រើនទាំងផ្នែកហេដ្ឋារចនាសម្ព័ន្ធនិងសមត្ថផលការងារជាពិសេសសសសយគបានក្លាយជាទូអង្គដ៏សំខាន់មួយក្នុងការចូលរួមបំពុះស្មារតីស្នេហាជាតិការពារសន្តិភាពនិងពង្រឹងការបង្រួបបង្រួមជាតិមុននឹងបញ្ចប់អាយ៉ាដាំប្រធានសសសយគក៏បានផ្តល់អនុសាសន៍ ដល់សសសយុគកក្នុងវិស័យមហាផ្ទៃបន្តពង្រឹងស្មារតីជួយជៀកឬដំណើរទៅមុខរបស់ជាតិសិក្សាស្វែងយល់ពីលក្ខន្តិកៈនិងបបផហេតសសសយុគបំពេញភារកិច្ចស្របតាមទិសដៅនិងផែនការកាងារជាពិសេសផ្នែកការយុត្តសាស្ត្រយុវជនដើម្បីបបផហេតជាតិមាតុភូមិឆ្នាំ2023-2028ខិតខំរៀនសូត្រក្នុងប័ត្រពិសោធន៍កាងារនិងទីក្រុំកាងារពីនិតលទ្ធភាពបន្ថែមទៀតដើម្បីចូលរួមចំណែកផ្ដោតដំណោះស្រាយបัญหาផ្សេងផ្សេងក្នុងសង្គមជាពិសេសបន្តផ្ដល់ការគាំទ្រ និងចូលរួមអបអរសកម្មជាមួយរដ្ឋរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានគតិយុសសយូកោហាំផេមនាំព័រជាតិស្រស់ស្អាតហើយជួយបានយូ